ៀនធัวបដិបត្តិហ្នឹងកណាបើបរិយត្តិសធម៌ហ្នឹងឯង ដូចបដិបត្តិសធម៌ ហើយបដិវេធសធម៌ មាន3ហ្នឹងឯង។ គឺត្រូវអាស្រ័យបរិយត្តិធัวហ្នឹងជាមូល ដែលព្រះអនន្តសម្ដែងឲ្យអាស្រ័យពហុសោត ការសិក្សារៀនសូត្រហ្នឹង កុំឲ្យធ្វើសត្វតៈហ្នឹងឲ្យវិន័យហ្នឹងឯង។ ហ្នឹងគឺក្នុងពធរគាថាព្រះអនន្ត យើងសិក្សាមកហើយណា ព្រោះការសិក្សារៀនសូត្រហ្នឹងគឺជាមូលនៃមគ្គព្រះមច្ចយធัวណា។ តាស្មាធម្មតរោសយាប្រហែលដូច្នោះ ត្រូវមានការត្រួតត្រងនៅពធហ្នឹង ហ្នឹងឯង។ អញ្ចឹងព្រះបរិយត្តិធัวដែលព្រះអង្គសម្ដែងឲ្យមានអ្នកសម្រេចមគ្គផលហ្នឹង គឺសម្ដែងឲ្យយល់អំពីបរមត្តធัวហ្នឹង ហើយធัวបរិបត្តិហ្នឹងវាកើតនៅលើអ្នកស្ដាប់ក៏ណា។ អញ្ចឹងព្រះបរិយត្តិធัวគឺសំដែងទៅ គឺថាទំនុកបំរុងឲ្យអ្នកស្ដាប់ហ្នឹងបានសិល សមាធិ បញ្ញាហ្នឹងឯង។ ចឹងហ្នឹងឯង ហ្នឹងព្រះបរិយត្តិធัวហ្នឹង ហ្នឹងឯង ការសិក្សាហ្នឹងណា។ តើយើងគិតថាបង្រៀនតែបរិយ័ត មិនបង្រៀនបរិបត្តិហ្នឹង តើរៀនបរិយ័តហ្នឹងរៀនពីអីទៅ? ហ្នឹងឯង រៀនបរិយ័តធัวហ្នឹង ក្នុងពុទ្ធសាសនា បត្រៃបិដក ព្រះអត្ថកថាហ្នឹង គឺរៀនធัวបដិបត្តិហ្នឹងឯង។ វាគ្រាន់តែតួបដិបត្តិហ្នឹង វាមិនមែនអ្នកបង្រៀនហ្នឹងទៅធ្វើឲ្យ ព្រះពុទ្ធអង្គក៏មិនបានទៅធ្វើធัวបដិបត្តិហ្នឹងឲ្យអ្នកណាដែរ ព្រះអង្គនៅតែបង្រៀនបរិយ័ត។ អញ្ចឹងព្រះពុទ្ធអង្គហ្នឹង ព្រះអង្គសម្ដែងពធัว45ព្រះវស្សាហ្នឹង គឺព្រះអង្គសម្ដែងបរិយ័តធัวហ្នឹង ហ្នឹងឯង។ ប៉ុន្តែបរិយ័តធัวហ្នឹង សម្ដែងឲ្យអ្នកស្ដាប់យល់កើតធัวបដិបត្តិ ព្រះពុទ្ធអង្គមិនមែនទៅបដិបត្តិឲ្យអ្នកណាទេ ហ្នឹងឯង។ អញ្ចឹងបរិយ័តសធម៌ហ្នឹង សិក្សាដោយល្អ ដោយយោនិសោមនសិការៈទៅ ជាបច្ច័យឲ្យមានធัวបរិបត្តិហ្នឹងកើតឡើង ដោយសិល សមាធិ បញ្ញាហ្នឹង ក្នុងត្រៃសិក្ខាហ្នឹង ហើយបានសម្រេចមគ្គផលទៅជាបដិវេទហ្នឹងឯង។ អញ្ចឹងការនិយាយគឺកុំឲ្យយើងប៉ះពាល់ដល់ព្រះបរិយត្តិធម៌ហ្នឹងឯង យើងត្រូវគ្រប់ត្រួតទាំងពីរហ្នឹង។ បើយើងអ្នកបដិបត្តិពិតប្រាកដ ទោះជាយើងសិក្សារៀនសូត្រតាមតិចតួចអីក៏ដោយ គឺថាអរគុណព្រះបរិយត្តិធម៌ហ្នឹង ហ្នឹងឯង អរគុណដល់អ្នកដែលត្រួតត្រង ព្រោះព្រះពុទ្ធអង្គសម្ដែងមកទាំងអស់ គឺអត់មានយើងត្រូវពោលពីរឿងឥតប្រយោជន៍ អត់ត្រូវនិយាយពីរឿងទោសអីក្នុងពុទ្ធិកាយ៉ាងណាទេ។ យើងរៀនមិនអស់មែន ប៉ុន្តែយើងដឹងថាព្រះបរិយត្តិធម៌ទាំងអស់ សុទ្ធតែណែនាំឲ្យមានប្រយោជន៍ដល់អ្នកស្ដាប់ វាគ្រាន់តែអធិស្ឋានផ្សេងផ្សេងគ្នា។ អញ្ចឹងគឺកុំប៉ះពាល់បរិយត្តិឲ្យសោះទៅណា ហ្នឹងឯង។ បើយើងចង់ប៉ះពាល់ គឺនិយាយអំពីអ្នករៀននោះ រៀនដោយអលកទូបមៈបរិយត្តិ រៀនដើម្បីលៀបសក្ការៈ រៀនមិនល្អ មិនគោរពព្រះធัวអីអីហ្នឹង អាហ្នឹងរឿងបុគ្គលហ្នឹងឯង អ្នករៀន។ ចំណែកព្រះបរិយត្តិធัวដែលព្រះពុទ្ធអង្គទ្រង់សម្ដែង គឺកុំប៉ះពាល់។ ពាក្យថាកុំប៉ះពាល់ហ្នឹង កុំចង់បង្អាប់បង្អោនអី ដូចថាយើងចង់គ្រប់គ្រងខ្លួនយើងអ្នកបរិបត្តិអីចឹងទៅ ក៏យើងចង់សកត់បរិយត្តិអីអីចឹងណា ហ្នឹងឯង។ ដូចពាក្យថារៀនតែបរិយត្តិចឹង បានអ្នករៀនហ្នឹងចេះតែទាស់គ្នាអីចឹងហ្នឹងឯង រឿងទាស់ទែងខុសអធិស្រ័យគ្នាអីអីទាំងអស់ហ្នឹង វាជារឿងកិលេសហ្នឹងឯង ទោសៈដែលវានៅមានអនុស័យ ហើយជាពិសេសគឺអត្តានុទិដ្ឋិហ្នឹងឯង ក្តីសម្គាល់ថាមានយើងមានគេហ្នឹង ហ្នឹងឯង។ អាហ្នឹងគឺវាជារឿងរៀងរៀងខ្លួនទេ ហ្នឹងឯង រៀងរៀងខ្លួន វាជារឿងបុគ្គលទេគាត់ណា។ អញ្ចឹងយើងមិនអាចធានាបាន ដូចថាយើងអ្នកបដិបត្តិនឹងមិនមានការឆ្លោះប្រកែកទាស់ទែងអីគ្នា ក៏យើងមិនអាចធានាខ្លួនយើងបានទេ ពីព្រោះវានៅមានអនុស័យហ្នឹងឯង អនុស័យដែលនាំឲ្យឆ្លោះទាស់ទែងគ្នាដោយការប្រកាន់ខ្លួនយើងហ្នឹង ហ្នឹងឯង។ គ្រាន់តែពេលហ្នឹងយើងវាមិនមានរឿងអីឲ្យថ្នាំងថ្នាក់អអន់ចិត្តជាមួយអ្នកដតីអីហ្នឹងតែប៉ុណ្ណឹង ហ្នឹងឯង។ ប៉ុន្តែចំពោះអ្នកដែលទាស់ចិត្តនឹងគ្នាដោយទោសៈហើយណា ប៉ុន្តែយើងដឹងថាអ្នកនឹងបដិបត្តិឬមិនបដិបត្តិ ដោយយើងវិនិច្ឆ័យទៅថាអត់បដិបត្តិទេ ក្នុងខណៈ នៃទោសៈហ្នឹងក្នុងគណៈនៃការខឹងស្អប់នឹងថ្នាំងថ្នាក់ហ្នឹងក្នុងគណៈហ្នឹងវាជាអកុសលមែនក៏ប៉ុន្តែបើយើងនិយាយពីបុគ្គលវិញមិនបានយើងអាចវិនិច្ឆ័យថាអ្នកនឹងមិនបដិបត្តិហ្នឹងឯងពីព្រោះព្រះពុទ្ធអង្គព្រះអង្គសម្ដែងចិត្តប្រកបដោយទោសៈក៏ដឹងថាចិត្តប្រកបដោយទោសៈហ្នឹងឯងណែសំខាន់ត្រង់ដែលដឹងដើម្បីលះអត្តានុទិដ្ឋិហើយបើយើងទោះជាចម្រើនសមថៈមិនត្រឹមតែថាគ្រាន់តែអង្គុយស្ងប់ស្ងប់ទៅទេ អាចបានឈានទៅទៀតក៏ប៉ុន្តែវាមានកន្លែងសៅមងមួយខ្លាំងគឺការដែលមិនដឹងចិត្តស្ងប់នឹងតាមសេចក្តីពិតអញ្ចឹងវានៅជាប់ប្រកាន់អត្តាទូខ្លួនហ្នឹងគឺថាចិត្តស្ងប់របស់អញអញជាអ្នកបានឈានហ្នឹងអញជាអ្នកបានសមាបត្តិហ្នឹងហ្នឹងឯងអាហ្នឹងសំបីនៅក្រៅពុទ្ធសាសនាដែលអត់មានត្រៃសរណគមហ្នឹងសមាបត្តិ8លោកយៈអភិញ្ញាហ្នឹងមានតម្លៃមិនស្មើនឹងត្រៃសរណគមហ្នឹងឯងអាហ្នឹងមិនចាំបាច់និយាយគ្រាន់តែថាយើងអ្នកបរិបត្តិអង្គុយស្ងៀមស្ងៀមស្ងប់ស្ងប់អីប៉ុណ្ណឹងឯងឲ្យសមាបត្តិ8ក៏ដោយហ្នឹងឯងប៉ុន្តែមិនមានត្រៃសរណគមអញ្ចឹងតម្លៃនៃត្រៃសរណគមនេះរាប់បញ្ចូលក្នុងថាបុគ្គលជាអ្នកកំពុងប្រតិបត្តិដើម្បីជាក់ច្បាស់នៅសោតាបត្តផលរាប់តាំងពីត្រៃសរណគមទៅអដ្ឋថាសលេកសោតត្រូវគ្នានឹងតក្ខិណាវិភង្គសោតសាលេកសោត3ដកលេខ20តក្ខិណាវិភង្គសោត28ដែលសម្ដែងពីការឲ្យទានដល់អ្នកដែលប្រតិបត្តិកំពុងប្រតិបត្តិដើម្បីជាក់ច្បាស់នៅសោតាបត្តផលហ្នឹងនឹងរាប់តាំងពីត្រៃណគមទៅប៉ុណ្ណាហ្នឹងហើយអញ្ចឹងតម្លៃនៃត្រៃណគមពុទ្ធបរិស័ទយើងនេះក្រៃលែងណាហ្នឹងហើយជាបាតដែលនាំឲ្យមានធัวបរិបត្តិគឺសតិប្បដ្ឋានវិបស្សនាព្រោះតើមានត្រៃណគមស្ដាប់ពធัวជាយាមហ្នឹងហើយអញ្ចឹងគឺយើងកុំសង្កត់អ្នករតីឲ្យដូចថាខូចចិត្តអីអីវាអត់ប្រយោជន៍ដល់ខ្លួនយើងដើម្បីថាលើកខ្លួនយើងអីអីទេបើយើងនិយាយចង់ដាស់តឿនអ្នករតីអីអីចឹងបើថាត្រូវនិយាយឲ្យអ្នករតីហ្នឹងដឹងពីបំណងល្អរបស់យើងចង់ប្រាប់ចង់រំលឹកចង់ដាស់តឿនបើយើងមិនមែនចង់គ្រប់គ្រងរឿងខឹងក្រោតតោះតេងគ្នាមិនមែនយើងចង់គ្រប់គ្រងសភាពហ្នឹងទេហ្នឹងឯងប៉ុន្តែបើយើងត្រង់និយាយក្នុងសភាពដែលថាធ្វើឲ្យអ្នកស្ដាប់នឹងយល់ពីបំណងល្អរបស់យើងដើម្បីឲ្យគាត់រួមស្ដាប់ហើយរាប់គ្នាជាកល្យាណមិត្តហ្នឹងឯងមិននិយាយរបៀបវាយបហាសង្កត់អ្នករតីជន់អ្នករតីដើម្បីលើកខ្លួនឯងទេអាហ្នឹងវាអត់ប្រយោជន៍វាមានតែការបែកបាក់ពួកគ្នាហើយនឹងកនុំគុំគួនអីអីហ្នឹងចឹងទៅហ្នឹងឯងរឿងអត់ប្រយោជន៍ទៅទាំងអស់គ្នាព្រោះក្នុងផ្លូវសាសនាហ្នឹងគឺយើងអត់មានកេងចំណេញអីពីគ្នាអីទៅទេគឺជាការប្រឹងប្រែងជាយាមរៀងរៀងខ្លួនបើថាយើងចំណេញពីគ្នាតើមេត្តាករុណាកុសលធម៌កើតឡើងឲ្យអភ័យដល់អ្នកអតីទៅវាចម្រើនមេត្តាខ្លួនឯងហ្នឹងយើងចំណេញពីគ្នាក្នុងសេចក្តីថាមិនមែនយើងទៅកេងប្រវ័ញ្ចយករបស់គេទេបើមានអ្នកដតីជាអារម្មណ៍ទៅកើតកុសលធម៌ទានសិលសមថៈអីចឹងទៅអាហ្នឹងយើងបានចម្រើនពីគ្នាកល្យាណមិត្តខ្សែគប់គ្នាកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅអាហ្នឹងយើងបានចម្រើនពីគ្នាចំណេញពីគ្នាហើយតែប្រព្រឹត្តទៅក្នុងរឿងបៀតបៀនក្នុងរឿងវេបហាសកត់សកិនមានតែខាតដោយការចម្ពាក់វៈវិនទៅដោយចិត្តសៅមងទៅអត់មានចំណេញអីទេហ្នឹងហើយអញ្ចឹងគឺនៅក្នុងការដែលយើងរស់នៅជាមួយគ្នាអញ្ចឹងណាហ្នឹងហើយយើងអាចថារំលឹកដាស់តឿនអីហ្នឹងអញ្ចឹងទៅព្រោះនិវរណៈធัวដោយកាមឆន្ទៈជាបាតៈអីអីហ្នឹងវាជាអាហារនៃអវិជ្ជាហ្នឹងហើយមិនមែនជាអាហារនៃកុសលធម៌ទេនិវរណៈធម៌5អីអីអញ្ចឹងណាហ្នឹងហើយយើងនិយាយអាចថាក្នុងផ្លូវប្រធัวអញ្ចឹងទៅនិយាយតាមប្រធัวអញ្ចឹងទៅហ្នឹងហើយមិនមែនជាការប្រកាសទោសនៅនេះនៅនោះស្ដែងមុខគេមុខឯងអីចឹងទៅអីចឹងទេហ្នឹងវាជារឿងបង្អាប់បង្អោនវាយប្រហារអីចឹងទៅវិញទេយើងអាចនិយាយងាត់ស្ងាត់អីក្នុងនាមជាមិត្តល្អគឺថាអ្នកដទៃដឹងចិត្តយើងល្អអញ្ចឹងមកមិនមែនចង់បានអីពីអ្នកដទៃមិនមែនចង់ស្ដីថាសកត់សកិនអីទេហ្នឹងគឺថាតើដឹងចិត្តគ្នាអញ្ចឹងណានិយាយទៅគឺអ្នកនឹងស្ដាប់ហ្នឹងគឺយល់ចិត្តយើងអ្នកនិយាយហ្នឹងណាហ្នឹងឯងហ្នឹង។ ដែលសំគួរក្នុងការនិយាយហ្នឹងគឺកាលញ្ញុតាបកលញ្ញុតាគឺថាត្រូវស្គាល់បុគ្គលស្គាល់បរិស័ទស្គាល់ពេលវេលាស្គាល់ដឹកចិត្តថ្លើមគ្នានិយាយគឺថាមិនមែនឲ្យតែពាក្យត្រង់ត្រង់ចេះនិយាយទៅទេត្រង់នោះវាអត់ខុសមែនប៉ុន្តែវាខុសត្រង់យើងអត់ចេះគិតហ្នឹងហើយខុសខ្លាំងអញ្ចឹងទៅទៀតណាខុសកលៈទេសៈណាហ្នឹងហើយអញ្ចឹងមិនមែនសម្ដីល្អហ្នឹងមានតែពាក្យត្រង់មួយមុខទេនិយាយដោយមេត្តាចិត្តទៀតហ្នឹងហើយហ្នឹងគឺដល់តែយើងមានមេត្តាចិត្តអញ្ចឹងទៅរាប់ទៅនៅក្នុងវាចាល្អណានិយាយពាក្យពិតហើយត្រូវឲ្យមានប្រយោជន៍ទៀតមានអត់ប្រយោជន៍ទាំងខ្លួនយើងអ្នកនិយាយក៏ចម្រើនដោយចិត្តសៅមកទាំងអ្នកស្ដាប់ហ្នឹងក៏សៅមកទៅបានប្រយោជន៍អីព្រោះយើងអត់មានបំណងថាឲ្យបានប្រយោជន៍ដល់អ្នកស្ដាប់ផងហ្នឹងយើងនិយាយនោះនិយាយក្នុងរឿងឆ្លោះគ្នាហ្នឹងហើយអញ្ចឹងវាអត់ប្រយោជន៍អញ្ចឹងទោះជាយើងនិយាយត្រង់ក៏ដោយក៏អត់មានជាសម្ដីល្អដែរមកអំពីយើងអត់និយាយដោយមេត្តាចិត្តបើយើងមានមេត្តាចិត្តវាគិតប្រយោជន៍ហើយដល់គិតប្រយោជន៍និយាយទៅវាពាក្យពិតហើយមានប្រយោជន៍ទៀតហ្នឹងហើយនិយាយត្រឹមត្រូវតាមកាលទៀតណាហ្នឹងហើយហ្នឹងគឺសម្ដីល្អតែផ្សំគុំគ្នាអញ្ចឹងណាកុំឲ្យអាងថាអូនិយាយត្រង់ត្រង់ហ្នឹងឯងត្រង់ត្រង់ហ្នឹងមិនមែនតន់ចាត់ថាជាវាចាល្អទេតែត្រង់ដោយមេត្តាចិត្តហ្នឹងឯងត្រង់ត្រូវតាមកាលទៀតអញ្ចឹងណាក្នុងពាក្យសម្ដីដែលយើងនិយាយហ្នឹងហ្នឹងឯងអញ្ចឹងក្នុងសេចក្តីដែលអ្នកសិក្សារៀនបរិយ័តហ្នឹងនិយាយយ៉ាងម៉េចកុំឲ្យបាក់ទឹកចិត្តកុំឲ្យខូចក្នុងការសិក្សារៀនសូត្រព្រះបរិយត្តិធម៌បើណាពាក្យសម្ដីយើងនិយាយមួយម៉ាត់មកកចេញទៅជាមហាចោបើណាមហាចោលួចព្រះសាសនាទាំងដែលយើងនិយាយទៅធ្វើឲ្យកូនចៅស្ដាប់ទៅគឺថាមិនយកចិត្តទុកដាក់ក្នុងការសិក្សារលាយពុទ្ធសាសនាហ្មងមិនយកចិត្តទុកដាក់បានអីត្រួតត្រងព្រះបរិយត្តិធម៌ហើយបើអត់បានត្រួតត្រងពធព្រះវិន័យទេព្រោះអត់ឲ្យសេចក្តីសំខាន់ក្នុងព្រះបរិយត្តិបានអីដល់អ្នកបរិបត្តិទៅក្រោយទៀតណាអាហ្នឹងគឺពាក្យសម្ដីដែលយើងនិយាយដោយខ្វះការយល់ដឹងវាទៅជាមហាចោរប្លន់ព្រះសាសនាប៉ុន្តែហ្នឹងគឺពាក្យក្នុងព្រះអត្ថកថាសម្ដែងនៅក្នុងខុទ្ទកវិភាំងហ្នឹងឯងនិយាយអំពីបាបច្ចតោនិទេសណាមើលក្នុងនិទេសហ្នឹងណាមានច្រើននិទេសណាហ្នឹងឯងបាបច្ចតោហ្នឹងគឺសំដែងកន្លែងហ្នឹងពាក្យសម្ដីនិយាយទៅគឺមិនគ្រប់គ្រងព្រះបរិយត្តិហើយព្រះថាលោកប្រាប់ថាមហាចោរដ៏ក្រៃលែងដូចជាបុគ្គលនេះរស់គ្មានទេពីព្រោះមិនមែនលួចប្លន់ទ្រព្យសម្បត្តិព្រះនគរអីទេលួចប្លន់សម្បត្តិព្រះសាសនាធ្វើឲ្យវិន័យព្រះសាសនាចង់បានប្រយ័ត្នក្នុងការដែលយើងនិយាយគឺថាកុំឲ្យខូចបរិយត្តិធម៌ប៉ុណ្ណាហ្នឹងឯងព្រោះជាតួពុទ្ធសាសនាជាតួអង្គពុទ្ធអង្គត្រាស់ដឹងហ្នឹងឯងក្នុងការប្រកាសសម្ដែងព្រះបរិយត្តិធម៌ហ្នឹងបំពេញអភិញ្ញាបារមីមកដើម្បីបត្រៃបីដកនឹងឯងហ្នឹងគឺឲ្យពុទ្ធបរិស័ទយើងពិចារណាសំគួរក្នុងសេចក្តីហ្នឹងហ្នឹងហើយអញ្ចឹងយើងមិនគ្រប់គ្រងការខឹងក្រោតឆ្លោះប្រកែកទាស់ទែងកនុំគុំស្អប់អីទេហ្នឹងហើយអាចដោះស្រាយរំលាយរំសាយចេញបានទៅវាល្អហើយហ្នឹងហើយក៏ប៉ុន្តែវាត្រូវយកធัวបរិបត្តិនឹងឯងជួយដោះស្រាយបញ្ហាខាងក្នុងខ្លួនយើងហ្នឹងឯងដែលយើងដោះស្រាយខាងក្នុងយើងអត់បានទៅនៅប្រកាន់យើងទៅប្រកាន់គេអញ្ចឹងវាហ្នឹងឯងទោះជាយើងមិនឆ្លោះទាស់ទែងជាបាតបៀតបៀនអីគ្នាក៏យើងមិននិយាយរកគ្នាអីចឹងទៅហ្នឹងគឺវាមានជាទុកកង្វល់ក្នុងចិត្តរៀងខ្លួនអីចឹងហ្នឹងឯងអញ្ចឹងគឺត្រូវបរិបត្តិសំបីចិត្តដែលថ្នាំងថ្នាក់អន់អីហ្នឹងក៏រលឹកដឹងជាបរមត្តធัวដែលថាឃើញធัวហ្នឹងគឺឃើញសភាពនៃធัวហ្នឹងឯងចឹងដែលជាបរមត្តវាអត់មែនយើងរហូតដល់ទៅញាណកើតឡើងដល់ទៅសមសណាញ់ញាណទៀតវាអត់ចាំបាច់ត្រូវការចិត្តដតីហ្នឹងឯងព្រោះអាត្រូវការហ្នឹងវា